ឆ្ងល់មនុស្សស្រីយើងហេតុអីបានជាស្រឡាញ់គេខ្លាំងរហូតដល់ភ្លេចថែសម្រស់ខ្លួនឯងមើលតែមុខខ្ញុំបងប្អូនកាលពីចុងឆ្នាំមុនគឺថាមិនដែលថែសម្ផស្សអីយ៉ាងម៉េចនោះទេគឺខ្ជិលយកហ្មងរឿង skin care គឺមានទិញយកមកប្រើតែមិនដែលប្រើទេទុករហូតដល់ហួសដល់លេងហើយបានទិញថ្មីទៀតនិយាយពីថាសវោអើយសវោតែខ្ញុំនិយាយថាអាហ្នឹងគឺជាកត្តាមួយកត្តាមួយទៀតគឺនៅពេលដែលយើងមានការគិតច្រើនបាក់ចិត្តអីសម្រស់យើងក៏បាក់វាទៅតាមនឹងដែរឥឡូវខ្ញុំចាប់ផ្ដើមមកលាបថ្នាំសក់ហើយក៏ចាប់ផ្ដើមចេះស្រឡាញ់ខ្លួនឯងចេះអីតិចតិចចឹងទៅហើយការពិតអត់មានណាដែលធ្វើឲ្យខ្ញុំផ្លូវចិត្តបាក់អីនោះទេគឺខ្ញុំខ្ជិលខ្លួនឯងទេបងប្អូនដោយសារតែការចុងឆ្នាំហ្នឹងគឺមានរឿងតិចតួចអីចឹងទៅហើយក៏ sad sad អីចឹងណាហើយខ្ញុំស្រឡាញ់ជាងគេគឺការលាបថ្នាំសក់ពណ៌ហ្នឹងហ្មងហើយពណ៌នេះគឺថាពេញចិត្តតែម្ដងបែប highlight highlight ចឹងណាbye bye.